រាបសួរអ្នកគ្រូលោកគ្រូជាទីគោរពស្រឡាញ់ហើយថ្ងៃនេះខ្ញុំមកបង្ហាញនៅមកុដអប្សរាសម្រាប់មកុដអប្សរានេះផងដែរគឺធ្វើអំពីខ្មុកទេអ្នកគ្រូលោកគ្រូអាចកំងពីខ្ញុំបានណាសម្រាប់មកុដអប្សរានេះធ្វើអំពីខ្មុកទេប៉ុន្តែក្បាច់ក្បាច់រចនាគឺស្អាតស្អាតស្ទៀងស្ពាន់ដែរយល់ស្អាតហ្មងហើយមានដាក់ត្បូងដាក់អីចឹងណាហើយនេះខាងក្រោយរបស់គេនេះកន្លែងទៅនេះយើងអាចដាក់សក់បានយើងអាចដាក់សក់បានហើយមកុដនេះស្អាតណាថ្ងៃស្អែកហ្នឹងភ្ញៀវគាត់មកយកអញ្ចឹងទៅយប់នេះខ្ញុំថតយល់ថតបង្ហាញជូនភ្ញៀវផង ថតបង្ហាញជូនលោកគ្រូអ្នកគ្រូក៏ដូចជាបងបងដែលគាត់ត្រូវការនៅមកុដអប្សរាផងអញ្ចឹងណាហើយមកុដនេះស្អាតដល់បងប្អូនហើយនេះកវលរបស់គាត់កវលណាហើយឥឡូវនេះខ្ញុំខ្ញុំសុំលោឲ្យបងប្អូនមើលបន្តិចណាខ្ញុំសុំមើលឲ្យលោកគ្រូអ្នកគ្រូមើលបន្តិចថា ពេលពាក់ទៅលើខ្លួនទៅវាយ៉ាងម៉េចចឹងណាអឺអានេះខ្ញុំអត់បានកលទេក៏ពិតយើងត្រូវកលចឹងណាយើងត្រូវកលព្រោះមកកត់យើងភាគច្រើនទៅពាក់យើងត្រូវកលនេះពាក់ទៅយើងយើងបានប៉ុណ្ណេះហើយសម្រាប់សក់នេះយើងដាក់ជាមួយនឹងសក់ប៉ានមុខជាមួយនឹងសក់ប៉ានមុខដែលខ្ញុំតែងលក់ហ្នឹងណានេះអួយបងប្អូននឹងគាត់តែដាក់មកចឹងលើកមុខហ្មងណាអូយស្រឡាញ់ណាអូយស្អាតដល់បងប្អូននេះបែបហ្នឹងចឹងណាហើយនេះបែបនេះស្អាតស្អាតមែនតើ ហ្នឹងហើយបើសិនជាលោកគ្រូអ្នកគ្រូក៏ដូចជាបងបងដែលមានចំណាប់អារម្មណ៍ចង់បានមកុដអប្សរាអាចកំងបានអានេះអត់មានលក់ស្រាប់ស្រាប់ទេណាតើតាកំងរយៈពេល1ខែនិយាយកន្លះខែ1ខែអីទើបបានដោយសារខែនេះខែភ្លៀងអញ្ចឹងទៅបងបងដែលជាងគាត់ធ្វើហ្នឹងត្រូវហាធ្វើអីវាខ្លាចអត់ស្ងួតអីចឹងណានិយាយទៅកំងរៀងយូរដែរប្រហែលជាខ្ទង់20ថ្ងៃបងស្រីដែលគាត់កំងនេះគឺ20ថ្ងៃរបស់គាត់ទេនេះគាត់ឲ្យលុយតាំងពីយូរអីហើយទៅបានហើយនេះជាស្នាប់ដៃស្នាប់ដៃរបស់គាត់ចឹងណាស្នាប់ដៃគាត់ធ្វើអំពីខ្មុកដែរបងប្អូនស្នាប់ដៃស្អាតហើយគាត់ក៏កំងជារបៀបសម្ពុតចង់របាំសម្ពុតចង់របាំនេះគាត់កំងពីរក្បាន់បងប្អូនគាត់កំងពីរក្បាន់ហើយនឹងសម្រងកខ្ញុំពិបាកលើកឲ្យបងប្អូនមើលដោយសារតែខ្ញុំកាន់មកកត់ខ្ញុំអត់ហ៊ានទម្លាក់អញ្ចឹងណាដោយសារមកកត់យើងនេះដែរហ្នឹងហើយអរគុណ។